អូខេសួស្តីអ្នកនរគ្នាហ្នឹងហើយវីដេអូនេះគឺខ្ញុំចង់បង្ហាញពីរបៀប feedback ដែលឃើញ pro គាត់ឆានសួរហើយវិធី feedback របស់ខ្ញុំគឺធម្មតាទេគាត់ថាខ្ញុំ feedback ច្រើនដងចឹងណាហើយតែតែអញ្ចឹងគឺចុច feedback មួយដងហ្នឹងក្នុងរយៈពេលមួយដងគឺខ្ញុំ feedback ក្នុងរយៈពេលមួយថ្ងៃដល់ពេលថ្ងៃណាដែលខ្ញុំចង់ feedback ចឹងណាខ្ញុំ feedback ដូច3ទៅ4ដងនោះសាយយើង feedback YouTube វាអត់សូវជាអើពើទេថាកាលមុនវាមានវិធីផ្សេងពីហ្នឹងយើងអាចធ្វើឲ្យវាឆាប់ approve បានចឹងណាអូខេឥឡូវចូលមកកាន់ channel របស់យើងមកចូលមកក្នុង YouTube Studio អូខេនេះ channel មួយនេះគឺខ្ញុំនៅទេហ្នឹងហើយឥឡូវយើងចូលមកហ្នឹងហើយយើងមកកន្លែងទី1គឺខ្ញុំត្រូវយើងចូលមកដាក់ analyze អូខេ analyze ដាក់កន្លែង29 day នេះទៅ left time មកអូខេហ្នឹងហើយ left time ហើយយើងយកពាក្យថា send feedback នេះសរសើរអីហ្នឹងចេញអត់អូខេខ្ញុំប្រើ trick មួយនេះគឺខ្ញុំនឹង copy link ជូនដាក់នេះឲ្យនៅក្នុង description ប្រើអាហ្នឹងមួយហ្នឹងណា copy ផាសមកអូខេបន្តមកឈប់វាកំពុងដើររងចាំបន្តិចអូលោតលោតដល់ហើយលោកព្រះអើយគេយក screenshot វាអូខេរងចាំបន្តិចអាចវាត្រូវបាត់អាហ្នឹងបើអី browser ខ្ញុំបើកអីគេបើក extension អូខេចុច record នេះចុច learn ហ្នឹងមកអូខេយើង queue ប៉ុណ្នេះហ្នឹងហើយគូមកអូខេហ្នឹងហើយតោះ done yes done ហើយគឺយើង send feedback send ទៅហ្មងនេះ send ទៅឲ្យវិជិសិនមកហើយជា wifi ខ្ញុំ slow មកទៅអូខេ send មកហ្នឹងអូខេទៅដល់កលោកព្រះអើយអត់យល់ទេនេះអូខេមួយទៀតមកកន្លែងនេះ Creator Studio Classic skip មកអីដល់សារអីខ្ញុំក៏មានវិធីអីណាឲ្យវាលឿនដែរបើថាលឿនគឺខ្ញុំមិនទុកច្រើនខ្ញុំចោល3 4នឹងទុកឲ្យវានៅឯកោឯងចឹងណាអីវាចូលមកកាន់ channelនេះមកកាន់ channel មួយនេះជីងមកចឹងហើយយកកន្លែង monitor របស់យើងដើម្បីវាជីងនឹងមកគឺយើងស្នុក screenshot អាហ្នឹង send feedback ទៅវាអូខេយើងជិះលើ help and send and feedback មកហ្នឹងហើយ slow បន្តិចតែមកយកពាក្យ send feedback យើង send ឲ្យញឹកវានឹងស្មើរបស់យើងហើយមើលយីដឹងមិនដឹងថាអាប្រូឬក៏មិនអាប្រូណាមើលហ្នឹងបើសិនយើងធ្វើ original មិន original តាមនឹងទៀតហើយណាហើយយើងអាចកែបើថាវាអត់អាប្រូយើងអាចកែប្រែ content របស់យើងហើយយើងប្រើ trick ហ្នឹងដែរមកអូខេអូហ្នឹងហើយប្រើហ្នឹងដែរផាល់ហ្នឹងដែរមកឥឡូវក៏យើងព្យាយាមវាធ្វើឲ្យច្រើនដងយូយូវានឹងមកដល់វេនយើងអញ្ចឹងវានៅ review យូយូហ្នឹងហើយអូខេយើងមកខ្ញុំគូសសម្រាប់ខ្ញុំគូសអានេះមួយអូខេតមកគូសអានេះមួយទៀត2ហើយយីមិនងដូចជាអានេះទៀតនេះទៅគូសទាំងអស់មកគូសចឹងហ្នឹងហើយបើគូសប៉ុណ្ណឹងដល់ប៉ុណ្ណឹងអូខេគូសអានេះមួយទៀតមកបានតមកដានให้ send fit มั้ยให้ send มั้ยโอเคนำไว้ตาไว้นี่ send feedback thank you for the feedback อ่ะโอเคมาดิสบอร์ดดิมา send ទៀតกุมชิตะไหนตะไหนกูจักเล่นตุ๊นะนั่นนี่ตาหวยอัดได้อัดบ่หายพ้องให้
Okay, nâng này. Tao mới giờ luôn trăm vi approve, bởi vì approve giờ chắc tao mà ngay chắc mà đo các bạn này. YouTube viên đang YouTube viên đang này đây để cái hạ tha viên đang số á số viên đang phơi ca trượt một channel bây giờ ấy mình đang thay vì approve được được mình approve sai từ lâu video bây giờ thưa nâng này hãy cầm ai cho mình có copyright này style môi hay năng à cái lá như thế kia cầm ai mình chọn thì chọn bây giờ chọn mà này cứ việc pen này cứ việc pen pen môi thì tham bây giờ mình tham bây giờ nó cầm ca tục cho môi gì vậy pen ở đặt à môi thay đặt à copyright sẵn là mà tham bây giờ to review bây giờ tiền ok năng ấy lấy video mình phân năng hay tham mình chọn họ đấy à cầm mình xuôi năng càng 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 làm video năng má. Ok, ở cun.